ដោយបានឃើញនិស្សិតរបស់យើងមួយចំនួនតូចមិនបានបំពេញការងារសាលាតាមពេលវេលាលោកគ្រូចង់ឲ្យយកសុភាសិតបារាំងមួយឃ្លានេះដើម្បីយកទៅគិតពិចារណាហើយសូមអនុវត្តតាមប្រសិនណាបើយល់ឃើញថាសុភាសិតនេះសមហេតុសមផលមានអត្ថប្រយោជន៍សុភាសិតបារាំងនឹងគេបានសរសេរថា Il ne faut jamais remettre au lendemain ce que l'on peut faire le jour même សូមអានម្ដងទៀតជូន Il ne faut jamais remettre au lendemain ce que l'on peut faire le jour même បើសិនជាយើងបកម៉ូប៉ាម៉ូមានន័យថាមួយពាក្យទៅមួយពាក្យទៅមួយពាក្យគឺមានអត្ថន័យបែបនេះ Il ne faut jamais remettre au lendemainមិនត្រូវពាក្យ remettre នឹងមានន័យថាចេះតែលើកពេលរហូតលើ long ម៉ាំងពីមួយថ្ងៃទៅមួយថ្ងៃពីមួយថ្ងៃទៅមួយថ្ងៃ ce que l'on peut faire le jour même ចំពោះអ្វីដែលយើងអាចធ្វើបាននៅថ្ងៃនេះអញ្ចឹងសុភាសិតនេះគឺមានន័យថាគ្រប់ការងារទាំងអស់ដែលយើងអាចធ្វើបានគឺយើងត្រូវតែចាប់ផ្ដើមធ្វើហើយបញ្ចប់ឲ្យបានរួចរាល់នៅថ្ងៃនឹងតែម្ដងដោយពុំគួរណារងចាំថ្ងៃស្អែកថ្ងៃស្អែកមួយទៀតទេសុភាសិតខ្មែររបស់យើងក៏មានដូចគ្នាដែរធ្វើអ្វីធ្វើឲ្យហើយកុំទុកឡើយបង្កើតគេបាទមូលហេតុអីបានជាគេមិនឲ្យទុកពីព្រោះកាលណាយើងទុកបន្ទុកនៃការងារកាន់តែច្រើនទៅច្រើនទៅអាចនាំឲ្យយើងមិនមានពេលទី1ទី2អាចនាំឲ្យយើងខ្ជិលក៏ថាបាននឹងនៅមានបញ្ហាអីផ្សេងផ្សេងទៀតដូច្នេះទើបបូរាណាចាររបស់យើងនឹងតែងតែផ្ដាំផ្ញើថាធ្វើអ្វីគឺនាំគ្នាធ្វើឲ្យហើយទៅភាសាអង់គ្លេសក៏មានដែរសុភាសិតនេះភាសាអង់គ្លេសលោកគ្រូសូមអានជូន Never put off until tomorrow what you can do today ពាក្យ put off នឹងស្មើនឹងពាក្យ delay ឬក៏ postpone ដូចគ្នាទេមានន័យថាយើងមិនគួរណាទុកការងារដែលយើងអាចធ្វើបាននៅថ្ងៃនេះទៅថ្ងៃស្អែកទេអញ្ចឹងសរុបមកវិញលោកគ្រូចង់បញ្ជាក់ជូនថាគ្រប់ការងារដែលយើងអាចធ្វើបានត្រូវតែធ្វើឲ្យហើយដោយពុំរង់ចាំធ្វើនៅថ្ងៃស្អែកឬក៏ថ្ងៃខាងស្អែកឬក៏នៅថ្ងៃអនាគតបន្តទៀតទេពីព្រោះវាអាចនាំឲ្យមានលទ្ធផលមិនល្អឬក៏មិនបានធ្វើតែម្ដងលោកគ្រូលើកឧទាហរណ៍នៅពេលដែលអ្នកទាំងអស់គ្នារៀននៅមហាវិទ្យាល័យឥឡូវលើកពាក្យប៉ុនទៅនឹងចំណុចមួយឥឡូវពាក្យប៉ុនទៅនឹងពាក្យមួយថាឥឡូវហ្នឹងគឺបទបញ្ញត្តិដែលត្រូវបានហាមនៅក្នុងរដ្ឋធម្មនុញ្ញយើងប្រើពាក្យ constitutional ban ឬ prohibition de la constitution អ្វីទៅដែលយើងហៅថាការហាមឃាត់ដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញពាក្យប៉ុនទៅនឹងពាក្យថា constitutional ban ឧទាហរណ៍ថាឥឡូវ death penaltycannot be implemented or cannot be applied in the kingdom of Cambodia because of constitutional ban. La peine capitale ne sera pas appliquée grâce à la prohibition de la constitution. ឧទាហរណ៍ចាំចោះមានន័យថាទោសប្រហារជីវិតមិនត្រូវបានយកមកអនុវត្តទេនៅកម្ពុជាដោយសារការហាមឃាត់ដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញអញ្ចឹងឧបមាថាចំណុចទាំងអស់នេះពេលដែលនៅរៀនលោកគ្រូពយល់យល់អស់ហើយលោកគ្រូបានលើកមេត្រាមកបង្ហាញផ្ដល់ឧទាហរណ៍ជូនយល់ច្បាស់លាស់អស់ហើយអញ្ចឹងទៅដល់ផ្ទះត្រូវតែធ្វើកំណត់ត្រាទុកភ្លាមនៅពេលដែលយើងភ្លេចយើងទៅមើលកំណត់ត្រាហ្នឹងហើយបើយើងអត់បានធ្វើទេយើងចេះតែទុកវាចោលទៅអានតែយល់ហើយមិនបានកត់ត្រាឲ្យបានត្រឹមត្រូវមិនបានធ្វើ commentary ទុកលោកគ្រូមួយទៀតចូលមកលោកគ្រូមួយទៀតចូលមកកាន់តែធ្វើឲ្យយើងភ្លេចភ្លាំងបាទការងាររស់ស៊ីក៏ដូចគ្នាដែរបញ្ជីស្នាមជាមួយអតិថិជនអីមកម្នាក់គាត់ត្រាម្នាក់ពីរនាក់គាត់ពីរនាក់ការងាររបាយការណ៍ក៏ដូចគ្នាថ្នាក់ដឹកនាំដាក់ឲ្យធ្វើធ្វើឲ្យហើយកុំរងចាំចាំចុងសប្តាហ៍ចាំថ្ងៃអាទិត្យកាលណាប្រើពាក្យរងចាំហ្នឹងគឺមិនបានទេពាក្យខ្មែរថាបើប្រើពាក្យសិនអាចសូនអញ្ចឹងសូមមានការប្រុងប្រយ័ត្នបងប្អូនដែលរៀននៅលីសេក៏ដូចគ្នាចំណុចណាដែលបងប្អូនអាចទន្ទិញបានទន្ទិញឲ្យហើយទៅឧទាហរណ៍សង្គ្រាមលោកលើកទី1 1914-1918 សង្គ្រាមលោកលើកទី2 1939-1945 កម្ពុជាចូលជាអាស៊ាន30 មេសា 1999អញ្ចឹងចំណុចទាំងអស់នេះយើងអាចធ្វើបានបាទអញ្ចឹងសូមចាប់ផ្ដើមធ្វើពីឥឡូវទៅដោយកុំរង់ចាំបាទ